ចាជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះជួបជាមួយនឹងខ្ញុំលក្ខណៈម្ដងទៀតហើយនៅប្រទេសជប៉ុនចាបងប្អូនមកស្ដាប់មើលតើសំឡេងអ្វីនេះស្រួយខ្ញោកចាជ្រក់ត្រសក់របស់ជប៉ុនណាហើយនឹងរបៀបធ្វើជ្រក់ត្រសក់របស់ជប៉ុនដែលនេះខ្ញុំចង់ចែករំលែកជូនបងប្អូនថ្ងៃនេះចាយើងមានរូបមន្តពិសេសនឹងបង្ហាញជូននៅពេលបន្តិចទៀតនេះចារបៀបធ្វើជ្រក់ត្រសក់នេះគឺលឿនមែនតែនងាយតែ15នាទីចាគឺរួចរាល់ហើយយើងបានញ៉ាំភ្លាមតែម្ដងហើយមានសុខភាពល្អទៀតអញ្ចឹងគឺយើងអត់មានដាំទឹកស្រស់ជ្រក់ដូចនៅស្រុកខ្មែរទេចាអញ្ចឹងអ្នកដែលមានត្រសក់ខ្ចីនៅផ្ទះដូចនឹងខ្ញុំបានដាំនៅចំការចាតែ2 3សប្តាហ៍គឺបានបេះហើយត្រសក់ហ្នឹងយើងអាចយកមកជ្រក់បានចានៅស្រុកជប៉ុនគេនិយមប្រើទឹកខ្មេះម្យ៉ាងដែលគេហៅថាទឹកខ្មេះងាយស្រួលគឺដាក់ទៅលើបន្លែគ្រប់មុខបានហើយញ៉ាំភ្លាមស្រួយខ្ញោកតែម្ដងចារូបរាងវាគឺបែបនេះឯងមានច្រើនប្រភេទបងប្អូនចានាងខ្ញុំប្រើ2 3ប្រភេទដែរនៅផ្ទះរបស់នាងខ្ញុំចាទឹកខ្មេះនេះគឺមិនមានក្លិនឆួលដូចទឹកខ្មេះយើងទេចារសជាតិវិញគឺឆ្ងាញ់លេខ1តែម្ដងមិនបាច់ប្រើអំបិលស្ករប៊ីចេងចានៅក្នុងទឹកខ្មេះនេះគឺមានរសជាតិឆ្ងាញ់ហើយស្រេចតែម្ដងគេផលិតតាមបែបជប៉ុនដែលធ្វើឲ្យយើងញ៉ាំហើយមានសុខភាពល្អមិនប៉ះពាល់សុខភាពចាអញ្ចឹងឥឡូវយើងមកមើលពីវិធីធ្វើងាយហើយលឿនរហ័សបានញ៉ាំរបស់នាងខ្ញុំម្ដងណាចាដំបូងឡើយគឺនាងខ្ញុំយកត្រសក់ហ្នឹងមកឈូសវាតែត្រសក់របស់ជប៉ុនគឺរូបរាងបែបនេះឯងគឺវាមានស្រួចចាមានជាតិជ័រនៅចុងរបស់វាអញ្ចឹងយើងត្រូវតែឈូសវាចេញណាចាជនជាតិជប៉ុនធម្មតាគាត់អត់ញ៉ាំត្រសក់ទាំងមូលអញ្ចឹងទេចាគាត់ច្រើនតែឈូសកន្លែងពកនឹងចេញចាជាតិជ័រហ្នឹងយើងឈូសចឹងហើយគឺឲ្យវាងាយចេញអស់ហើយជនជាតិជប៉ុនភាគច្រើនគាត់យកអំបិលយកមកទៅដុសលាងទៀតណាដើម្បីឲ្យអស់ជាតិដីជាតិក្អែលហើយនឹងជាតិជ័រជនជាតិជប៉ុនអត់សូវចូលចិត្តក្លិនជ័ររបស់ត្រសក់ឲ្យគេថាស្អុយបងប្អូនចាហើយជាតិជ័រហ្នឹងញ៉ាំទៅក៏វាអត់ល្អចំពោះពោះវៀនយើងដែរអញ្ចឹងដើម្បីរក្សាពោះវៀនយើងឲ្យមានសុខភាពល្អដែរកុំឲ្យមានជ័រមានអីកាត់ពោះវៀនកាពះយើងណាចាគឺត្រូវឈូសចេញឲ្យស្អាតចាហើយស្វាមីនាងខ្ញុំគាត់ឃើញនាងខ្ញុំឈូសត្រសក់ហត់ពេកចាអញ្ចឹងគាត់យកទឹកស្តេចមួយកែវមកឲ្យនាងខ្ញុំចាបងប្អូនក្តឹបត្រសក់ខ្ចីអញ្ចេះគឺយើងអត់ពិបាកឈូសហើយយើងអត់សង្កត់ខ្លាំងទេចាគ្រាន់តែឈូសថាឲ្យចុងវាហ្នឹងគឺដាច់ចេញមកហើយជាតិជ័រហ្នឹងវាហូរចេញមកចឹងសម្រាប់បន្លែមួយចំនួននៅស្រុកជប៉ុនណាបើសិនជាគេអត់ចង់ឲ្យវាមានជ័រអញ្ចឹងចាគេច្រើនតែយកអំបិលនឹងឯងយកទៅលាងជំរះវាឲ្យស្អាតណាបងប្អូនចាដើម្បីការពារពោះវៀនកាពះមិនមែនចេះតែញ៉ាំដូចយើងញ៉ាំយកចាញ៉ាំជ័រហ្នឹងទៅគឺវាធ្វើឲ្យយើងឈឺពោះវៀនឈឺកាពះងាយហើយនាងខ្ញុំលាងជ័រហ្នឹងប្រហែលជា3 4ទឹកដែរចានាងខ្ញុំកាត់គឺនាងខ្ញុំលាងក្លុកហ្នឹងប្រហែលជា3 4ទឹកហើយត្រាំនៅក្នុងទឹកហ្នឹងលាងមួយផ្លែតសិនណាហើយបន្ទាប់មកនាងខ្ញុំក៏កាត់ក្បាលវាចេញហើយដាក់ត្រាំលាងវាទៀតនិយាយទៅលាងច្រើនទឹកមែនតើណាហើយលើកនេះគឺនាងខ្ញុំអត់ប្រើអំបិលសម្រាប់លាងទេចាដោយសារតែនៅក្នុងទឹកខ្មេះរបស់យើងចាទឹកខ្មេះងាយស្រួលហ្នឹងគឺមានជាតិប្រៃឡំហើយស្រាច់ហើយអញ្ចឹងយើងអត់ពិបាកទៅលាងក្លុកអំបិលថែមទៀតទេបងប្អូនហើយការលាងអំបិលទៀតសោតគឺក៏វាជួយសម្លាប់មេរោគហើយនឹងវាជួយសម្អាតត្រសក់យើងឲ្យអស់ក្អែលដែរណាបងប្អូនចាចឹងបើសិនបងប្អូនចង់លាងអំបិលថែមមួយជាន់ទៀតក៏បានដែរលាងអំបិលហើយលាងទឹកនឹងចេញទៅចាសម្រាប់ក្តឹបត្រសក់នៅជប៉ុនហ្នឹងគឺមានលក់នៅទីផ្សារដែរបងប្អូនខែនេះចារដូវភ្លៀងធ្លាក់ហើយគេចាប់ផ្ដើមដាំត្រសក់ច្រើនអញ្ចឹងបងប្អូនអាចរកទិញនៅទីផ្សារនៅប្រទេសជប៉ុនក៏បានដែរសម្រាប់អ្នកនៅជប៉ុនណាហើយទំហំត្រសក់ហ្នឹងគឺក្តឹបត្រសក់ដូចក្តឹបត្រសក់នៅស្រុកខ្មែរដែរទំហំតូចអញ្ចឹងគ្រាន់តែថាត្រសក់នេះវាមានរាងទៅវែងជាងចាទៅវែងអញ្ចឹងទៅហើយពណ៌របស់វាខៀវអញ្ចឹងឯងអានេះយើងឈូសហើយបងប្អូនចាលាងទឹក3 4ទឹកហើយចាឥឡូវយើងចាប់ផ្ដើមចិតត្រសក់ហ្នឹងដោយសារតែត្រសក់ហ្នឹងមានតូចមានធំចាវាជាក្តឹបត្រសក់អញ្ចឹងនាងខ្ញុំសម្រាប់ចិត្តថានាងខ្ញុំមានពុះបដ ாய் ផងចាពុះកង់ផងអញ្ចឹងបងប្អូនអាចលៃលោកតាមការចូលចិត្តរបស់បងប្អូនទៅហើយត្រសក់នៅស្រុកខ្មែរបើតូចយើងគ្រាន់តែពុះពាក់កណ្ដាលក៏បានដែរឬក៏មិនបាច់ពុះក៏បានស្រេចតែការចូលចិត្តណានាងខ្ញុំចង់ពុះអញ្ចឹងឲ្យឃើញចាស្នូកណ្ដាលវាមើលទៅគួរឲ្យចង់ញ៉ាំណាចាហើយត្រសក់ណាតូចអញ្ចឹងនាងខ្ញុំកាត់កង់យកតែម្ដងមកល្មមយើងចាក់ជាមួយនឹងសមហើយដាក់ចូលមាត់ឆ្ងាញ់តែម្ដងណាចានិយាយទៅនៅស្រុកជប៉ុនគាត់ច្រើនតែធ្វើអីចូលចិត្តលឿនមានរបស់ស្រាប់ហើយប្រភេទទឹកខ្មេះងាយស្រួលហ្នឹងគេបង្កើតឡើងសម្រាប់ឲ្យយើងអ្នកណាដែលគាត់អត់ចេះលាយរសជាតិហើយគាត់ចង់បានរសជាតិដ៏ឆ្ងាញ់ហើយស្រួយចាតាមបច្ចេកវិទ្យារបស់គេផលិតទឹកខ្មេះងាយស្រួលហ្នឹងគឺវាអត់ដូចទឹកខ្មេះយើងទេដាក់ទៅគឺឆ្ងាញ់តែម្ដងហើយមានជាតិរបស់គេហ្មងបងប្អូនចាអាចភ្លក់មើលបានបងប្អូនអាចរកទិញបានណា
ចាបើបានញ៉ាំម្ដងហើយគឺជាប់ចិត្តតែម្ដងទឹកខ្មេះហ្នឹងហើយយើងមានភាពងាយស្រួលសម្រាប់មេផ្ទះទៀតបើគាត់ចង់បានរសជាតិបែបជប៉ុនអញ្ចឹងហើយរសជាតិមិនជាខុសគ្នាជាមួយនឹងខ្មែរយើងហ្មងនេះដាក់ទៅគឺថាដឹងតែឆ្ងាញ់ហ្មងចាជនជាតិខ្មែរយើងក៏ដោយឲ្យតែញ៉ាំទឹកខ្មេះងាយស្រួលហ្នឹងគឺដាក់ទៅគឺចូលចិត្តហើយជាប់ចិត្តតែម្ដងចាចង់ញ៉ាំរសជាតិអញ្ចឹងហ្មងចាបែបជប៉ុនតែឆ្ងាញ់ខ្មែរយើងញ៉ាំបានចាហើយនាងខ្ញុំមានក្តឹបម្ទេសចាហឹលតិចជាមួយនឹងខ្ញីដែលនាងខ្ញុំបានហាន់ហើយនឹងខ្ទឹម3 4 កំពឹសដោយសារតែនាងខ្ញុំចង់ញ៉ាំប្រភេទបែបរបៀបខ្មែរធម្មតាជប៉ុនគេដាក់ទៅទឹកខ្មេះនឹងហើយញ៉ាំតែម្ដងឥឡូវនាងខ្ញុំចង់ដាក់បែបខ្មែរអញ្ចឹងទៅឲ្យមានជាតិឈ្ងុយអញ្ចឹងណាអញ្ចឹងនាងខ្ញុំហាន់ខ្ញីហាន់ខ្ទឹមថែមទៀតណាបងប្អូននិយាយទៅតាមការចូលចិត្តយើងអាចលាយជាមួយនឹងបន្លែអ្វីក៏បានដែរចាអូបើស្ពៃកដោបជប៉ុនហើយនឹងឆៃថាវជប៉ុនដាក់ចូលជាមួយនឹងទឹកខ្មេះងាយស្រួលនឹងគឺថាឆ្ងាញ់ផ្អែមតែម្ដងមានជាតិហ្មងបងប្អូនចាហើយលក្ខណៈពិសេសគឺធ្វើឲ្យបន្លែយើងនៅតែស្រួយស្រឹមហើយទុកបានយូរចាញ៉ាំនាងខ្ញុំទុកបាន2 3អាទិត្យដែរហើយវាអត់ប្រែប្រួលទេវានៅតែស្រួយឆ្ងាញ់ណាចានាងខ្ញុំថែមម្ទេសម៉ត់ម្ទេសក្រៀមហ្នឹងគឺដោយសារតែចកានាងខ្ញុំហ្នឹងអត់ទាន់បេះបានទេម្ទេសគឺបេះបានតែខ្ចីហើយឥឡូវគឺយើងចាប់ដើមដាក់ទឹកខ្មេះចូលតែម្ដងចានៅផ្ទះនាងខ្ញុំមាន2 3ម៉ូតឥឡូវថ្ងៃនេះនាងខ្ញុំអស់ប្រភេទមិញទៅនាងខ្ញុំប្រើប្រភេទនេះម្ដងណាហើយយើងដាក់តែពាក់កណ្ដាលបានហើយមិនបាច់ឲ្យលិចពេកទេចាព្រោះសក់ហ្នឹងនឹងអាចចេញជាតិទឹកមកបន្ថែមវិញទៀតណាចាយើងធ្វើឲ្យទុក15នាទីគឺអាចញ៉ាំបានតែម្ដងបងប្អូនវាចូលជាតិឆ្ងាញ់តែម្ដងហើយដោយសារតែនាងខ្ញុំត្រូវញ៉ាំនៅថ្ងៃស្អែកអញ្ចឹងនាងខ្ញុំទុកក្នុងទូទឹកកកសិនណាចាបងប្អូននេះគឺជាថ្ងៃត្រង់ថ្ងៃបន្ទាប់ហើយយើងយកមកញ៉ាំជាមួយនឹងត្រីអាំងត្រីចៀនរបស់យើងចាអូយឆ្ងាញ់មែនតែនបងប្អូនអើយចាមើលតពណ៌ក៏ដឹងដែរនេះយើងទុកមកយប់ហើយរឹតតែឆ្ងាញ់រឹតតែចូលជាតិព្រោះទឹកខ្មេះងាយស្រួលនឹងគឺមានជាតិចាជូរផ្អែមប្រៃហើយស្រេចតែម្ដងយើងអត់មានលាយអីទេចាហើយយើងយូរតែយើងហាន់បន្លែទេបងប្អូនយើងចង់ដាក់បន្លែអីយើងដាក់បន្លែហ្នឹងទៅបើរឿងថាលាយរសជាតិគឺមិនបាច់ពិបាកទេគឺដាក់តែទឹកខ្មេះហ្នឹងហើយឆ្ងាញ់តែម្ដងចាបងប្អូនមើលសបល់តសក់នេះគឺវារៀងសក្បំបន្តិចដោយសារយើងទុកបានមួយយប់ហ្នឹងណាហើយបើសិនជាយើងញ៉ាំភ្លាមវារឹតតែស្រស់ជាងនឹងតែវារសជាតិឆ្ងាញ់ចូលជាតិចាឥឡូវស្ដាប់សំឡេងទាំងអស់គ្នាចាស្រួយកម្រិតណាចាស្រួយខ្ញោកតែម្ដងបងប្អូនចាឆ្ងាញ់មែនតែនចាញ៉ាំហើយញ៉ាំទៀតចាដាក់មួយចានហើយគឺមួយចានទៀតចង់តែញ៉ាំលេងតែម្ដងណាចាឥឡូវយើងញ៉ាំអស់មួយចានហើយយើងដួសថែមមួយចានទៀតចាអូយបងប្អូនអើយបើសិនជាបានភ្លក់ឲ្យសាកល្បងធ្វើរសជាតិដោយទឹកខ្មេះងាយស្រួលនេះជាមួយនឹងបន្លែចាបន្លែអីក៏បានដែរយើងដាក់ពេញប៉ោះយើងដាក់ម្ទេសផ្លោកឬក៏ដាក់ស្ពៃក្តោបចាឆៃថាវក៏បានដែរនិយាយទៅឆ្ងាញ់តែម្ដងចានិយាយទៅដាំតសក់នេះចំណេញតាំងពីក្តឹបមកយើងអាចយកទៅជ្រលក់ញ៉ាំក៏បានចាញ៉ាំបែបជប៉ុនអញ្ចឹងណាហើយបងប្អូនចាប់អារម្មណ៍ចង់ទិញយកទៅសាកញ៉ាំហើយកំងផ្ទាល់ពីជប៉ុនតែម្ដងគឺបងប្អូនអាចចូលទៅ page Melody Tokyo នៅលើ Facebook របស់នាងខ្ញុំចាអាចកំងផ្ទាល់តែម្ដងចាអរគុណច្រើនសម្រាប់ការតាមដានទស្សនាវីដេអូរបស់នាងខ្ញុំយើងជួបគ្នានៅវីដេអូក្រោយជម្រាបលា